ការថែទាំរថយន្តគឺជារឿងសំខាន់ណាស់ដែលជាផ្នែកមួយជួយឲ្យការបើកបរមិនឲ្យជួបបញ្ហាណាមួយអំឡុងពេលបើកបរនៅលើដងផ្លូវជាទូទៅនៅលើរថយន្តមានផ្នែកសំខាន់មួយចំនួនដែលទាមទារឲ្យម្ចាស់រថយន្តធ្វើការត្រួតពិនិត្យតាមពេលវេលាកំណត់ជាចាំបាច់ដូចជាប្រេងម៉ាស៊ីន ប៊ូស៊ី សម្បកកង់និងស្បែកហ្វ្រាំងជាដើមនៅក្នុងវីដេអូនេះខ្ញុំបានធ្វើការបង្ហាញពុកម៉ែបងប្អូនអំពីវិធីសាស្ត្រនៅក្នុងការផ្លាស់ប្ដូរស្បែកហ្វ្រាំងរថយន្តដែលហៅថាស្បែកហ្វ្រាំងរថយន្តគឺត្រូវបានដំណើរការជាញឹកញាប់ដោយការជន់ហ្វ្រាំងនៅក្នុងពេលបើកបរដែលជាហេតុធ្វើឲ្យស្បែកហ្វ្រាំងមានភាពសេរីរលឿនខុសពីគ្រឿងបង្គុំដទៃវិធីសាស្ត្រនៅក្នុងការផ្លាស់ប្ដូរស្បែកហ្វ្រាំងដំបូងយើងត្រូវមានឧបករណ៍មួយចំនួនដូចជាស្បែកហ្វ្រាំងថ្មីមួយឈុតឧបករណ៍កៅពីស្ទង់កង់ឬស៊ីឡាំងកង់មកជុលតូចមួយនិងខ្លាញ់រំអិលតោះដើម្បីកុំឲ្យខាត់ពេលយូរយើងទៅអនុវត្តទាំងអស់គ្នាជាដំបូងយើងធ្វើការបើកគម្របក្រឡប្រេងដើម្បីធ្វើការបូមប្រេងហ្វ្រាំងដែលមាននៅក្នុងក្រឡហ្វ្រាំងនៅក្នុងបរិមាណសមស្របមួយដើម្បីធ្វើការកៅពីស្ទង់កង់បន្ទាប់មកទៀតយើងចាប់ផ្ដើមធ្វើការកៅពីស្ទង់កង់ដោយប្រុងប្រយ័ត្នប្រើមកជុលឆ្កឹះកៅស៊ូស៊ីឡាំងកង់ដើម្បីប្រាកដថាมันមានសម្ពាធខ្យល់ដែលជាហេតុធ្វើឲ្យបែកកៅស៊ូស៊ីឡាំងពេលកៅស៊ីឡាំងចាប់ផ្ដើមដាក់ស្បែកហ្វ្រាំងថ្មីចូលដោយធ្វើការលាបប្រេងរំអិលជាមុនធ្វើការមកបន្ទឹងប៊ូឡុងឲ្យបានត្រឹមត្រូវបន្ទាប់ពីផ្លាស់ប្ដូរស្បែកហ្វ្រាំងរួចបន្ទាប់មកទៀតយើងចាប់ផ្ដើមធ្វើការច្រាលប្រេងចាស់ចេញដោយការអនុវត្តត្រូវមានគ្នាយ៉ាងហោចណាស់2នាក់ដោយម្នាក់ជាអ្នកចាំបើកប្រេងឬក្បាលក្រេះនិងម្នាក់ទៀតជាអ្នកជន់ហ្វ្រាំងហើយវិធីសាស្ត្រអនុវត្តដំបូងត្រូវបើកក្បាលប្រេងឬក្បាលក្រេះរួចជន់ហ្វ្រាំងពី2ទៅ4ដងរួចធ្វើការបិទក្បាលក្រេះបន្ទាប់ពីក្បាលក្រេះត្រូវបានបិទយើងចាប់ផ្ដើមជន់សាប់អំណែនរួចបើកក្បាលក្រេះម្ដងទៀតជាការស្រេចត្រូវប្រាកដថាភាពកខ្វក់នៃប្រេងនិងខ្យល់ត្រូវបានចេញអស់ពីទុយោប្រេងធ្វើបែបនេះដដែលរហូតគ្រប់កង់ទាំង4អយរឿងសំខាន់ក្នុងការច្រាលប្រេងហ្វ្រាំងដាច់ខាតត្រូវតែមានប្រេងប្រចាំបែបនេះជៀសវាងការអស់ប្រេងពីក្រឡហ្វ្រាំងដែលនាំឲ្យមានខ្យល់ចូលបន្ទាប់ពីអនុវត្តទៅលើកង់ទាំង4នេះរួចយើងចាប់ផ្ដើមលេខតម្រូវបរិមាណប្រេងហ្វ្រាំងនៅក្នុងក្រឡហ្វ្រាំងឲ្យបានត្រឹមត្រូវតាមបរិមាណកំណត់នោះការអនុវត្តដូរស្បែកហ្វ្រាំងរបស់យើងគឺត្រូវបានបញ្ចប់អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសង្ឃឹមថាវីដេអូមួយនេះនឹងជួយរួមចំណែកនៅក្នុងការថែទាំរថយន្តរបស់បងប្អូនបើពេញចិត្តវីដេអូនេះកុំភ្លេចជួយចុច Subscribe កណ្ដឹងឲ្យខ្ញុំបាទផង
អរគុណជួបគ្នាវីដេអូក្រោយ